អាយុដំអភិសន្តិបណ្ឌិតនិងលោកជំទាវដឹកនាំប្រតិភូមិទៅភូមិនិវត្តបន្តពីបំពេញទស្សនកិច្ចដោយជោគជ័យនៅប្រទេសអូស្ត្រាលី KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាអាយុដំអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងលោកជំទាវបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់មេតុភូមិនិវត្តប្រកបដោយសុវត្ថិភាពនៅល្ងាចថ្ងៃទី16ខែមិថុនាឆ្នាំ2024នេះបន្តពីបំពេញទស្សនកិច្ចប្រកបដោយជោគជ័យរយៈពេលមួយសប្តាហ៍នៅប្រទេសអូស្ត្រាលីចាប់ពីថ្ងៃទី10ខែមិថុនាឆ្នាំ2024នេះអំឡុងទស្សនកិច្ចនោះប្រមុខក្រសួងមហាផ្ទៃកម្ពុជាបានជួបពិភាក្សាការងារជាមួយរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអន្តរប្រវេសន៍សញ្ជាតិនិងពហុវប្បធម៌អនុរដ្ឋលេខាធិការក្រសួងការបរទេសនិងពាណិជ្ជកម្មថ្នាក់ដឹកនាំនិងមន្ត្រីនៃអង្គភាពពាក់ព័ន្ធវិស័យមហាផ្ទៃនិងទស្សនកិច្ចទីតាំងសំខាន់ៗមួយចំនួនទៀតក្នុងជំនួបជាមួយអាយដាមអេនឌ្រូហ្គីលរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការអន្តរប្រវេសន៍សញ្ជាតិនិងពហុវប្បធម៌ភាគីទាំងពីរបានផ្លាស់ប្តូរយោបល់និងបទពិសោធន៍លើការងារគ្រប់គ្រងអន្តរប្រវេសន៍បានល្មើបច្ចេកវិទ្យាកំណែតម្រង់លិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការងារអន្តរប្រវេសន៍យុទ្ធសាស្ត្រទេសន្តប្រវេសន៍និងកំណែតម្រង់កម្មវិធីផ្តល់ទិដ្ឋាការព្រមទាំងបានបញ្ជាក់អំពីឆន្ទៈក្នុងការបន្តពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការរវាងក្រសួងទាំងពីរឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតពាក់ព័ន្ធនឹងការប្រយុទ្ធប្រឆាំងបទល្មើសបច្ចេកវិទ្យាអាយុដំអភិសន្តិបណ្ឌិតនិងអាយុដំអេនឌ្រូហ្គីលក៏បានមើលឃើញអំពីភាពចាំបាច់ក្នុងការផ្លាស់ប្តូរបទពិសោធន៍បច្ចេកទេសនិងព័ត៌មានឲ្យបានទាន់ពេលវេលាអាយុដំអេនឌ្រូហ្គីលបានទទួលយកសំណូមពររបស់អាយុដំអភិសន្តិបណ្ឌិតលើការងារបណ្តុះបណ្តាលជំនាញប្រយុទ្ធប្រឆាំងបទល្មើសបច្ចេកវិទ្យាដល់មន្ត្រីនគរបាលជំនាញកម្ពុជាដោយឡែកក្នុងជំនួបជាមួយលោកជំទាវមីឆែលចាន់អនុរដ្ឋលេខាធិការក្រសួងការបរទេសនិងពាណិជ្ជកម្មនៃប្រទេសអូស្ត្រាលីអាយុដំអភិសន្តិបណ្ឌិតបានគូបញ្ជាអំពីទិដ្ឋភាពទូទៅនៃការវិវត្តថ្មីៗនៅកម្ពុជានិងកិច្ចខិតខំប្រឹងប្រែងរបស់ក្រសួងមហាផ្ទៃក្នុងនាមសេនាធិការរបស់រាជរដ្ឋាភិបាលកម្ពុជាលើការបន្តថែរក្សាសន្តិភាពដែលប្រទេសកម្ពុជារកបានដោយលំបាកសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈដែលជាមូលដ្ឋានគ្រឹះមិនអាចខ្វះបានសម្រាប់ការអភិវឌ្ឍខឿនសេដ្ឋកិច្ចនិងសង្គមនៅកម្ពុជាលោកជំទាវមីឆែលចាន់បានវិតម្លៃខ្ពស់អំពីទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការល្អរវាងកម្ពុជាអូស្ត្រាលីនាពេលកន្លងមកដែលឆ្លុះបញ្ចាំងតាមរយៈការផ្លាស់ប្តូរដំណើរទស្សនកិច្ចរវាងថ្នាក់ដឹកនាំកម្ពុជាអូស្ត្រាលីនិងជាពិសេសទស្សនកិច្ចដ៏ជោគជ័យនាពេលថ្មីៗរបស់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចូលរួមកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានអូស្ត្រាលីនិងលទ្ធផលប្រកបដោយផ្លែផ្កាក្នុងជំនួបពិភាក្សារវាងសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាមួយអាយដាមអេនតូនីអាល់បាណេសនាយករដ្ឋមន្ត្រីនៃប្រទេសអូស្ត្រាលីភាគីទាំងពីរក៏មានការយល់ឃើញដូចគ្នាអំពីភាពចាំបាច់ក្នុងការពង្រឹងកិច្ចសហប្រតិបត្តិការកាន់តែស៊ីជម្រៅលើការងារប្រយុទ្ធប្រឆាំងបទល្មើសឆ្លងដែនការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ការឆបោកតាមប្រព័ន្ធអនឡាញការជួញដូរមនុស្សនិងការរត់ពន្ធមនុស្សតាមរយៈក្របខ័ណ្ឌទ្វេភាគីនិងក្របខ័ណ្ឌនៃកិច្ចសហប្រតិបត្តិការអាស៊ានអូស្ត្រាលីក្រៅពីជំនួបទ្វេភាគីគណៈប្រតិភូជាន់ខ្ពស់នៃក្រសួងមហាផ្ទៃក៏បានជួបពិភាក្សាជាមួយតំណាងក្រសួងមហាផ្ទៃនៃប្រទេសអូស្ត្រាលីរួមមានអង្គភាពទទួលបន្ទុកកិច្ចការគោលនយោបាយ Cyber កម្លាំងត្រួតពិនិត្យព្រំដែនអូស្ត្រាលីវិទ្យាស្ថានបណ្ដុះបណ្ដាលជំនាញអន្តរប្រវេសន៍និងអង្គភាពចារកម្មជាតិព្រមទាំងជាមួយមន្ត្រីជំនាញនៃនគរបាលសហព័ន្ធអូស្ត្រាលីនិងបានចុះទស្សនកិច្ចផ្ទាល់ដល់ទីតាំងមន្ទីរពិសោធន៍ច្រកទ្វារឆ្លាតវៃនៃក្រសួងមហាផ្ទៃអូស្ត្រាលីក្នុងជំនួបនឹងទស្សនកិច្ចផ្ទាល់នោះគណៈប្រតិភូបានផ្លាស់ប្តូរនឹងដកបទពិសោធន៍លើការងារគ្រប់គ្រងជនអន្តោប្រវេសន៍បាល់ឡឺបច្ចេកវិទ្យាកំណែតម្រង់លិខិតបទដ្ឋានគតិយុត្តពាក់ព័ន្ធការងារអន្តោប្រវេសន៍យុទ្ធសាស្ត្រទេសន្តប្រវេសន៍និងកំណែតម្រង់កម្មវិធីផ្តល់ទៅទៅការការងារប្រយុទ្ធប្រឆាំងបាល់ឡឺឆ្លងដែនការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់ការឆបោកតាមប្រព័ន្ធអនឡាញការជួញដូរមនុស្សនិងការរត់ពន្ធមនុស្សយុទ្ធសាស្ត្រនិងផែនការសកម្មភាពស្តីពីសន្តិសុខ Cyber ដំណើរការផ្ទៀងផ្ទាត់អត្តសញ្ញាណបុគ្គលការធ្វើមេតុភូមិនិវត្តពលរដ្ឋនៃប្រទេសទាំងពីរដែលពុំមានមូលដ្ឋានស្នាក់នៅស្របច្បាប់ការប្រមូលវិភាគព័ត៌មានការប្រយុទ្ធប្រឆាំងព័ត៌មានក្លែងក្លាយនិងព័ត៌មានមិនពិតការទប់ស្កាត់ការប្រើប្រាស់បច្ចេកវិទ្យាខុសគោលដៅដូចជាថ្នាលទំនាក់ទំនងសង្គមបញ្ញានិម្មិត AI និងការជ្រៀតជ្រែកពីរដ្ឋនិងភ្នាក់ងារបរទេសសម្ដៅធានាសន្តិភាពសន្តិសុខសុវត្ថិភាពសណ្ដាប់ធ្នាប់នៅក្នុងប្រទេសទាំងពីរនិងតំបន់នេះឱកាសទស្សនកិច្ចនោះភាគីកម្ពុជានិងភាគីអូស្ត្រាលីក៏បានបង្ហាញឆន្ទៈខ្ពស់និងឯកភាពក្នុងការពិនិត្យលទ្ធភាពបង្កើតកិច្ចសហប្រតិបត្តិការលើវិស័យជំនាញពាក់ព័ន្ធក្រោមការទទួលខុសត្រូវរបស់ក្រសួងមហាផ្ទៃកម្ពុជានិងក្រសួងមហាផ្ទៃអូស្ត្រាលី
ក្រសួងទទួលបន្ទុកកិច្ចការអន្តរប្រវេសន៍សញ្ជាតិនិងពហុវប្បធម៌និងនគរបាលសហព័ន្ធអូស្ត្រាលីនាពេលខាងមុខដំណើរទស្សនកិច្ចនេះបានបញ្ចប់ទៅប្រកបដោយជោគជ័យជាមួយនឹងការវិដំឡៃបូកសរុបដកស្រង់បទពិសោធន៍ល្អល្អដែលបានអនុវត្តនៅប្រទេសទាំងពីរជារួមក៏មិនខុសពីដំណើរទស្សនកិច្ចនៅសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់កាលពីពេលកន្លងទៅនោះដែរពលគឺទន្ទឹមនឹងការផ្លាស់ប្តូរមតិយោបល់និងការឯកភាពពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការកម្រិតនយោបាយជាមួយថ្នាក់ដឹកនាំអូស្ត្រាលីគណៈប្រតិភូដឹកនាំដោយឯកឧត្តមអភិសន្តិបណ្ឌិតសសុខាក៏បានប្រមូលនិងច្បិចយកបទពិសោធន៍ល្អល្អនៃការអនុវត្តការងារជំនាញបច្ចេកទេសរបស់អង្គភាពនិងមន្ត្រីពាក់ព័ន្ធអូស្ត្រាលីដើម្បីមកធ្វើជាធាតចូលសម្រាប់កំណែទម្រង់និងការធ្វើទំនើបកម្មការងារដែលពាក់ព័ន្ធផងដែរ The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ